ចាអូខេសូមគ្រប់នឹងជំរាបសួររកអតិជនក៏ដូចជាមួយមួយដែលគ្រប់ត្រូវណាជាបាសពីហាងបងតផងដែរតោះអូខេអញ្ចឹងអានឹងគឺខាងបងអូនសូមលើកយកបាសមួយប្រភេទដែលជាបាសទៅបន្តចូលស្តុកថ្មីថ្មីតែម្ដងជាមួយនឹងបាស brand boom ណាដែលមាន model ឈ្មោះថា King Sound B11 ណាជាមួយនឹងបាសនេះផងដែរគឺមាន subwoofer រហូតដល់4ទឹកហើយជាមួយនឹងកន្លងវិញគឺវាយចេញរហូតដល់1400វ៉ាត់ស៊ីតែម្ដងណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនណាដែលគាត់ចង់បានប្រភេទជាបាសខ្នាតដូចថាអើយទំហំធំដែរប្រើជាមួយនឹងកម្មវិធីណាជប់លៀងធំធំមិនហ្នឹងគឺអាចប្រើបានសម្រាប់ពួកនេះណាពួកនេះសារកន្លងវាគឺ1400វ៉ាត់ស៊ីតែម្ដងជាបាសរបស់ប្រទេសអាឡឺម៉ង់តែម្ដងហើយក៏ជាបាសដែលដូចថាមានស្តង់ដាមានការធានាត្រឹមត្រូវប្រើមួយដងមួយតែម្ដងណាពុកម៉ែបងប្អូនដល់គ្នាណាតោះអញ្ចឹងសម្រាប់បាសនេះផងដែរគឺជាប្រភេទបាស3 way ក៏ដូចជា full option ណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ដូចថាចង់យកចល័តណាយកទៅដើរលេងកំសាន្តណាយកដូចថាទៅកំពង់សោមទៅគិរីរម្យរួមទៅណាក៏ដោយគឺអាចយកចល័តបានតែម្ដងព្រោះដូចថាអីបាសនេះគឺជា full option ក៏ដូចជា3 way តែម្ដងនេះពុកម៉ែបងប្អូនអាចមើលបានព្រោះដូចថានេះគឺមានជើងក្រោមនេះគឺមាន4ណាប្រភេទជាធំឈើណាហើយជាមួយកន្លែងនេះគឺខ្ចៅរបស់វាណាសម្រាប់ឲ្យពុកម៉ែបងប្អូនដែលគាត់ដូចថាចង់តឡើងចេញមកអញ្ចឹងអាចកឹបជាមួយខ្ចៅវាបានឬក៏ពុកម៉ែបងប្អូនចង់ដាក់កវាក៏បានដែរណាដែលថាកវាហ្នឹងកវាហ្នឹងពុកម៉ែបងប្អូនណាអញ្ចឹងយើងចង់តឡើងដាក់កវាក៏បានដែរឬក៏ចង់ដាក់ភ្ជាប់អញ្ចឹងក៏បានដែរស្រាប់តែពុកម៉ែបងប្អូនឆ្លាញ់ទេណាតោះអូខេហើយនេះគឺជាឈ្មោះរបស់វាណានៃការភាពថាកំណត់សកលបើសិនជាពុកម៉ែបងប្អូនគាត់ចង់បាន brand boom នេះទៅប្រើប្រាស់ហ្នឹងណាចឹងអាចមើលលើនឹងបានគេដាក់ប៊ូមជើងមនីតែម្ដងហើយជាមួយនឹងសំណាញ់គេដាក់ថាប៊ូមណាតោះអូខេហើយសម្រាប់សាច់ធំវិញពុកម៉ែបងប្អូនសម្រាប់ស្រីថ្មីឆ្នាំពីប្រចាំឆ្នាំ2022ហ្នឹងគឺស្រីថ្មីនេះគឺអែមតែម្ដងណាជាមួយសាច់ធំវិញគឺផុងឈើលេខ1ណា highlight ជាមួយនឹងម៉ូតយ៉ាង steel តែម្ដងនេះកាច់សាហាវតែម្ដងជាមួយម៉ូតវាណាធម្មតាម៉ូតផ្សេងផ្សេងអត់មានលេងម៉ូតលេងអីអញ្ចឹងឯងណាលៀតធម្មតាតែសម្រាប់ពួកនេះគឺ line ជាមកគឺសាហាវស្អាតមែនទែនណាសម្រាប់ម៉ូតពួកនេះផងដែរណាតោះអូខេហើយជាមួយនឹងកម្រាស់សាច់ធំគឺក្រាស់ខ្មឹកតែម្ដងពុកម៉ែបងប្អូនហើយសម្រាប់បាសនេះយើងប្រើជាលក្ខណៈទឹកថ្នាំមកល្អណាដែលការពៀជំរាបទឹកបានទៀតមិនថាពុកម៉ែបងប្អូនធ្វើត្រូវសាច់ធ្វើអីអីអញ្ចឹងគឺអត់មានន័យថារីកបែកធំអីទេណាហើយជាមួយនឹងកម្លាំងវិញកម្លាំងវាយចេញគឺប្រព័ន្ធ400វ៉ាត់ស៊ីនេះគឺអត់មានរើសបាត់ចម្រៀងឬក៏រើសជាមួយនឹងសាច់ភ្លេងអីទេណាពុកម៉ែបងប្អូនចង់បើកមកកប់បើកមកមូលគឺបានម្អែមតែម្ដងណាគឺគលិបមែនតើសម្រាប់ម៉ូតហ្នឹងណាហើយបើសិនជាបងប្អូនគាត់ដូចថាចង់បានអាចធ្វើការ inbox បានណាសម្រាប់បងនឹងគឺខាងបងមានការប្រម៉ូសិនពិសេសណាតោះអញ្ចឹងសម្រាប់បាសនេះជាមួយនឹងថ្មវិញគឺកាន់ថ្មបានយូរខ្លាំងមែនតើថ្មវាកាន់រហូតដល់24ម៉ោងណាពី20ទៅ24ម៉ោងពុកម៉ែបងប្អូនជាប្រភេទបាសគូឡូម៉ារ៉េតែម្ដងណាសម្រាប់សាប់វិញគឺ4ទឹកណាពុកម៉ែបងប្អូនណាសាប់ buffer វាហ្នឹងដែលហៅថាឧបលរវានឹងគឺ4ទឹកហើយក្នុងនោះគឺរួមមានសូឡូណាសូឡូនេះគឺយើងប្រើជាលក្ខណៈសូឡូដាច់ពីគ្រាប់និងអេគ្រុយណាអេគ្រុយដាច់គ្រាប់ផងដែរអញ្ចឹងសូឡូវាគឺប្រភេទជាសូឡូដាច់ណាសូឡូដាច់នេះគឺលក្ខណៈថាគឺអែមខ្លាំងមែនទែនហើយអាថ្លៃទៀតពុកម៉ែបងប្អូនណាជាមួយនឹងអេគ្រុយវាក៏អញ្ចឹងដែរប្រភេទជាពូអេគ្រុយដាច់ហ្នឹងណាដែរសម្រាប់សូឡូនៅអេគ្រុយនឹងគឺធ្វើឲ្យសលេងនៃយើងឬថាបើកចម្រៀងក៏ដូចជាការគេច្រៀងមកពេលយើងចាក់ចម្រៀងអញ្ចឹងណាវាវាយសលេងជាមកទាំងងុំណាទាំងពីរុណ្ដំសិចចេញមកវាដូចថាសាច់ភ្លេងមកវាដូចថាវាដូចថាវាចូលគ្នាសង់តង់បែកតែមួយចឹងទៅណាពុកម៉ែបងប្អូនណាតោះហើយជាមួយនឹងសលេងវិញទនីជូនណាមិនថាសាប់ក្រើមឬក៏ឡាញរ៉េគូឡុំរ៉េខាងលើទេណាគឺវាដូចថាដាក់មកវាចូលគ្នាតែម្ដងខ្ញុំនិយាយតរ៉ែអញ្ចឹងបងធ្លាប់គាត់មកស្ដាប់បាសហ្នឹងធ្លាប់ទីញបាសហ្នឹងគាត់ដឹងហើយពីគុណភាពបាសហ្នឹងណា
តោះហើយជាមួយនឹងការប្រើប្រាស់ណាកុកម៉ែបងប្អូនគឺយើងអាចប្រើប្រាស់បានគលិបខ្លាំងមែនតើតែប្រើប្រាស់វាគឺជា full option តែម្ដងចឹងការស្រែចង់បានស្រែប៉ុន្មានណាជាងមិនអីមិនគឺបានមួយអែមណាហើយនេះគឺជា set របស់វាណាកុកម៉ែបងប្អូនដាក់នេះគឺ set របស់វាតែម្ដងនេះគឺ set របស់វាណាកុកម៉ែបងប្អូនដាក់នេះណានេះគឺជាមីក្រូហ្វូនរបស់វាគឺជាលំដាប់មីក្រូហ្វូន VIP ហើយនេះគឺជាកាបូបវាថែមជូនពុកម៉ែបងប្អូនណាមួយ set តែម្ដងអញ្ចឹងសម្រាប់មីក្រូហ្វូននេះគឺយើងសម្រាប់ដាក់កាបូបនេះដាក់មីក្រូហ្វូនណាអញ្ចឹងឈ្មោះវាគេដាក់ថា Boom Germany ហើយកន្លែងនេះគេដាក់ជាមួយនឹងអីគេបានតនីណាពុកម៉ែបងប្អូននេះអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនគាត់ទិញទៅបាច់5000បានតនីអីណាអញ្ចឹងគឺការតនីគឺតនីជូនពុកម៉ែបងប្អូនរយៈពេល1ឆ្នាំពេញហើយនេះគឺជាមីក្រូហ្វូនអញ្ចឹងមីក្រូហ្វូនគឺថែមជូនបងមួយគូណាមីក្រូហ្វូនពីរនេះគឺលក្ខណៈថាស្រូបសម្លេងច្បាស់បងជៀងបានមកអែមអត់មានកង់អត់មានរ៉ែទេតនីជូនណាមីក្រូហ្វូនរបស់គូលំដាប់ VIP ភេទអាថ្លៃរបស់វាណាតោះឥឡូវខ្ញុំធ្វើការតេស្តជាមួយនឹងសម្លេងសិនបន្តិចសិនណាសម្រាប់ពុកម៉ែបងប្អូនគាត់ចង់បានអាចកំងបានណាឥឡូវធ្វើការតេស្ត